ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាលោក Pheng Vannak សុបិនឃើញយ៉ាងច្បាស់ច្បាស់បែបនេះក្រោយល្បីរឿងអុកញ៉ានិងតារាប្រឹងគ្នាបាទ តាមមុននឹងជួយរកខ្លឹមសារនៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជឿជាក់ប្រិមត្តជាច្រើនកំពុងតែតាមដានរឿងមួយនេះយ៉ាងក្តៅគគុកដល់ថ្នាក់លោកផែងវណ្ណៈយល់សុបិនឃើញច្បាស់ច្បាស់បែបនេះថាសុបិនយប់មិញបន្ទាប់ពីនឿយហត់ការងារពីថ្ងៃខ្ញុំក៏ប្រះខ្លួនដេកលងលក់ក្នុងដំណេកស្រមខល ប៉ុន្តែពេលកំពុងដេកលក់ស្រាប់តែសុបិនឃើញមានព្រះអង្គមកសប្រាប់ថាចៅកំបារំក្មេងស្រីដែលកំពុងជាប់ពន្ធនាគាររឿងលួចទូរស័ព្ទដៃនោះនឹងត្រូវតុលាការដោះលែងនៅរសៀលថ្ងៃនេះហើយឮដូច្នោះខ្ញុំក៏រំភើបត្រេកអរខ្លាំងណាស់ ប៉ុន្តែពេលភ្លាក់ពីដំណេកដឹងថាគ្រាន់តែជាការសុបិនប៉ុណ្ណោះតាមជើងលេខសុបិនរបស់ខ្ញុំភាគច្រើនខ្លាយជាការពិតសូមរងចាំតាមដានព្រឹកនេះទាំងអស់គ្នាឥឡូវដល់ម៉ោងទៅលក់ទូរិនហើយជួយទិញផងបងប្អូន 1 គីឡូក្រាមតែ10ខាំទេបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា